Vậy ấy khiêm hai nữa ôn. Hai ôn đấy. Chà, chắc hai ôn cho một khẩu vị mát chà. À lấy chơi bánh to, lô nè nén xong lô nè tam đan cha xà bánh hai em tiết lô bánh đợt chân trí nên chủ chung lô nè nén bánh to. Pì dương ban đạ liê tật nắm cho được nông tật sân. Đạm bây thua ca banh xâm lạp xa mai mình chơi nghe lô bánh đợt đấy. Chà, chắc bánh to mình đang dương thầy tiệt. បន្តទៀតគឺយើងចាប់ដើមលាយជីលាយជីបាទព្រោះថាអ្វីដែលយើងធ្វើនេះគឺយើងនឹងប្រើជីទ្របបាទគឺនៅពេលដែលយើងរៀបចំដីហើយយើងប្រើជីប្រើខ្លះទេមិនមែនប្រើទាំងអស់ទេចាប្រហែល100តាមអ្វីដែលយើងបង្ហាញហ្នឹងគឺយើងប្រើជី NPK 120 90 60ហ្នឹងអញ្ចឹងសម្រាប់ប្រើលើកទី1ក្នុង1ហិកតាគឺយើងប្រើ DAP 75គីឡូហើយបន្ទាប់មកយើងលាយជាមួយកានឹង36គីឡូចា៎អញ្ចឹងបងប្អូនប្រជាកសិករនៅពេលដែលគាត់ទៅទីផ្សារដើម្បីទៅទិញជីយកមកដាក់ប្របបាទគឺគាត់គ្រាន់តែដល់ថាខ្ញុំត្រូវការ DAP 75គីឡូហើយនឹងកាលីកាកាលី36គីឡូតែក្នុង1ហិកតាទេហើយបើច្រើនហិកតាដូចជាពូពូអ្នកតៃតេអ្នកខ្លះ5ហិកតាអ្នកខ្លះ10ហិកតាអូចុះពូអនុភូមិបានបាទខ្ញុំ3ហិកតា3ហិកតាបាទ3ហិកតាឥឡូវកូនពូប្រហែលគីឡូ10គីឡូ75 3ដងបាទ7ដង21 5 3ដង15ទៀត22កន្លះអញ្ចឹង220 5គីឡូនួយពពងច្បាស់ណាស់ហើយនេះកុសខ្លាយទៅអូយបកកែមែនតើចាហើយដល់អញ្ចឹងឥឡូវយើងដឹងទាំងអស់គ្នាយើងចាប់ដាំលាយហ៎បាទបាទចាតោះអញ្ចឹងយើងចាក់ DAP 75គីឡូអញ្ចឹងចាអូនសិនអូនស្រឿនចាអីខ្ញុំមានវាសនានេះព្រោះសិអនុបណ្ឌិតធ្វើចាអញ្ចឹងសូមលោកនាងតាមដានទស្សនាបន្តអូអានេះដូចខកមរេចណាបាទចាដាក់ប៉ុណ្្នឹងសិនប៉ុនកម្រិតប្រាគឺដូចគ្នារសារតែថងកស៊ូយើងតូចណាចាខ្ញុំឯងឆ្លាតណាខ្ញុំអូអាកាលីនេះក៏ហមណាជីនឹងខ្ញុំហៅតាជីអំបិលម្ទេសប៉ុន្តែមិនដឹងថាប្រជាជនហៅជីអីដែរអាហ្នឹងប្រជាជនហៅកាលីពូវងលឿនជាងគេមកពូវងចាសម្រាប់ខ្ញុំវិញអាកហមហ្នឹងខ្ញុំហៅថាពុយកាគ្រឿងកាលីគ្រឿងកាលីចាហ្នឹងហើយឥឡូវហ្នឹងសរឿនហើយហ្នឹងខេមកំពុងតលាយជីបញ្ចូលគ្នាធ្វើយ៉ាងណាកុំឲ្យហួសកម្រិតនៃការផ្សំតែកាលណាហួសកម្រិតធ្វើឲ្យយើងទទួលទានស្រូវដែលយើងធ្វើបានហ្នឹងវាប៉ះពាល់សុខភាពដែរណាបើស្អីយើងប្រើខុសមិនចេះលោកបណ្ឌិតបាទសាបតែបងប្អូនសាប់ហើយចាសាប់ហើយអូនក្រោកមកវិញតាហ្នឹងចាសាប់ហើយចាឥឡូវហ្នឹងលោកបណ្ឌិតឃើញថាសកម្មភាពលាយរួចរាល់ហើយប៉ុន្តែហ្នឹងគឺយើងត្រូវកាប់ដាក់អីគេកាប់ដាក់ដាក់ធុងស្ពេត្រូហ្មងធុងស្ពេត្រូឥឡូវគេឡើងប្រើអីហ៎ធុងស្ពេត្រូចាខ្ញុំដល់ចំណែនពូវងអញ្ចឹងថ្ងៃហ្នឹងពូវងចំណេញហ៎ថាពូវងបានកម្លាំងធ្វើទាំងអស់ចុះខ្ញុំឯងជួយបាយគាត់ដែរអត់ទេជួយអូល្អតាចាឥឡូវនេះមុននឹងយើងធ្វើការងារបន្តទៀតដល់ហេតុថាពេលនេះមានលោកអនុភូមិនៅទីនេះដែរអញ្ចឹងចង់ជ្រាបសួរពូឆ្នាំហ្នឹងបើយើងនិយាយពីសើវសាបានល្អហើយពពុទ្ធល្អក្រាន់ដែរល្អក្រាន់មកហីតាបានមិនតោនអានេះតាមពូជស្រូវហ៎ចាបើសង្ហើយបានដល់4តោនជាងអីទៅអានឹងសើវភាសាបាទទៅសើវភាសាចាបានទៅធ្វើយើងធ្វើពូជថ្ងៃចាហើយពូជអីទីហើយរំដួលរំដួលបានមកបាទរំដួលនឹងបាន2តោនជាងឬ3អីចឹងចាបានតម្លៃវាឆ្នាំនេះប្រសាក់ប្រសងគ្នាចាបាទតម្លៃក្រន់បើថ្ងៃឆ្នាំទៅមិញយើងបានតែ5ឯងចាបាទឆ្នាំនេះបានដល់8ជាងហើយរំដួលបានតែ9ជាងវាប្រសាក់ប្រសងចាបាទអញ្ចឹងបានប្រជាកសិករយើងដូចបាទញ៉ែមញ៉ែមញ៉ែមបាទចាគួរចំពោះសែនកោបវិញពុកបាទសែនកោបគឺដូចគ្នាអញ្ចឹងបាទ
មកហើយតើបានប៉ុន្មានតោនសែនកោសែនកោបាន3តោនបីតោនជាងចឹងហើយលក្ខណៈធ្វើពូធ្វើហ្មងពូព្រោះហ្មងពូដោយដៃហ្មងព្រោះដៃចឹងហើយក្នុងមហិតាពូប្រើពូប៉ុន្មានតោនបានមកក្នុងមហិតាព្រូចពីរបាវហើយស្មើនឹងជាង100 180គីឡូអីតើ80គីឡូបាទឥឡូវនេះលោកបណ្ឌិតប្រើតែ20គីឡូតែនឹងជាកាត់កោបាទគិតហិច20គីឡូពុតជឿអត់នឹងពុតជឿអត់ជឿខ្ញុំខាងកសិកម្មគាត់ប្រវងគាត់ដំណាំធ្វើចឹងដែរប៉ុន្តែជាកសិករគាត់ធ្វើជាសម្ាញ់ទៅតាមបុរាណតែឥឡូវនេះចង់បានបច្ចេកទេសបែបទំនើបចឹងអត់ចង់បាទចង់ហ្នឹងបើ200គីឡូនៅសល់20គីឡូបាទពូបងមកធ្វើមុនគេមែនដល់20គីឡូពូបងបាទខ្ញុំធ្វើបាត់បង្ហាញមុនគេជាមួយលោកគ្រូចាបាទបាទគាត់គេបាត់បង្ហាញមុនគេឥឡូវហ្នឹងបងមុនកាមេរ៉ាចាប់បានអត់ទេនេះចាឥឡូវថតឈរបែបយើងចាំតែតិចមកចាអូយបានបងប្អូនវិជាកសិករយើងបកែនិយាយទៅជាមធ្យមបងប្អូនយើងក្នុងមួយគ្រួសារមានដីប្រមាណហិកតាពូប្រពន្ធជាមធ្យមយកមធ្យមមក2ហិកតាទៅ3ហិកតាចឹងហើយបើសិនជាគិតថាគុតកងក្នុងគ្រួសារគ្រប់ហើយវាមិនជាគ្រប់ទេប៉ុន្តែយើងជួលស្រែខ្លះអីបដោះដូររកការងារធ្វើខ្លះទៅតែបើរឿងអត់បាយអត់ទេបាទវាមិនអត់ទេបាយហ្នឹងហើយសម័យនេះហើយសម័យនេះអត់បាទបើសម្រាប់ទ្រឹស្ដីផ្នែកសេដ្ឋកិច្ចគេនិយាយថាម៉េចលោកបណ្ឌិតគេថាបើស្រែច្រើនហើយយើងផលិតបានទិន្នផលទៀតស្មើនឹងស្រែតិចយើងផលិតបានច្រើនទិន្នផលខ្ពស់អានេះចង់បានអត់បាទចង់បានចាមួយទៀតបើស្រែស្មើគ្នាឬក៏តិចជាងគ្នាក៏ប៉ុន្តែយើងចំណាយដើមទុនច្រើនក្នុងការផលិតហើយយើងទទួលបានតម្លៃមកល្មមហើយបើយើងធ្វើចំណាយដើមទុនតិចតែយើងធ្វើបានតម្លៃល្មមដែរចាំបានមួយណាចាំបានដើមទុនតិចហ្នឹងបាទចាំបានបាទបាទបាទដើម្បីរកការចំណេញបានចាបាទអញ្ចឹងដើម្បីឲ្យអស់ដើមទុនតិចយើងត្រូវធ្វើម៉េចត្រូវអនុវត្តតាមបច្ចេកទេសបាទបាទមួយកតាពូជបាទអស់ពូជតិចពូជ1គីឡូម៉ែត្រជាមធ្យមពូ3000រៀល3000បាទអូយហើយបើ3200គីឡូលោកមន្តគុណលុយប៉ុន្មានចុះ600000ចាហើយចុះបើយើងប្រើតែ20គីឡូពូជ60000រៀលអានេះយើងនិយាយតែកតាពូជមួយណាបាទចុះតែកតាថែទាំទៀតបើយើងប្រើត្រូវលក្ខណៈបច្ចេកទេសតើការថែទាំចំណេញឲ្យខ្លះលោកមន្តនៅពេលដែលយើងប្រើឲ្យត្រូវបច្ចេកទេសទៅឧទាហរណ៍យើងប្រើគ្រាប់ពូជតិចហើយយើងប្រើឧបករណ៍ព្រោះនេះធ្វើឲ្យស្រូវយើងមានជួរណាអញ្ចឹងបើស្រូវមានជួរធ្វើឲ្យទៅហៅខ្យល់ចេញចូលក្រុមបានល្អហើយពិសេសជាងគេនោះគឺអាការឆ្លងជំងឺក្រាហ្នឹងគឺតិចជាងគេហ្មងបាទចាអញ្ចឹងចំណាយពេលវេលាមកថែទាំក៏វាតិចបាទចាចំណាយថវិកាទៅលើការដាក់ជីដាក់ថ្នាំដាក់អីដែលវាខុសក្បួនណាអារដូវពេលដែលមិនទាន់ត្រូវដាក់គ្រប់អាយុត្រូវដាក់ចេះតែទៅដាក់ទៅក៏វាខុសចុះឃើញយីត្រូវយកស្រួលទេម៉ែវាត្រូវតែយកអីមកដាក់ស្ដាប់គេស្ដាប់ឯងចេះតែដាក់ហ្នឹងអញ្ចឹងមិនអស់អាថាវិការហ្នឹងអញ្ចឹងឯងលោកដឹងបាទត្រូវហើយឧទាហរណ៍និយាយពីរឿងប្រើជីធម្មតាប្រជាជនគាត់យល់ថាទុកឲ្យស្រូវហ្នឹងរហូតដល់ជិត1ខែចាធ្វើមិនទៅឲ្យវារឹងដើមទើបគាត់ប្រើជីបាទអាហ្នឹងជាលក្ខណៈបច្ចេកទេសវាយឺតដែរវារៀងយឺតដែរដូចគេហៅថាក្មេងយើងត្រូវការបំពន់ពីក្មេងទៅណាអញ្ចឹងស្រូវយើងប្រើជីឲ្យចំលក្ខណៈបច្ចេកទេសហ្នឹងគឺ20ថ្ងៃ3សប្តាហ៍បន្ទាប់ពីយើងព្រោះមកណាចាយើងប្រើជីលើកទី2គឺពេលហ្នឹងធ្វើឲ្យស្រូវហ្នឹងកម្លាំងហ្មងបាទឧទាហរណ៍មួយទៀត
ជាជនក៏អត់សូវប្រើជីទ្របបាទដូចតែយើងធ្វើនេះទេចា៎បាទបើកាលណាយើងប្រើទ្របបាទមានថាពេលដែលស្រូវតម្លាក់ស្រូវចុះទៅដល់ដីភ្លាមស្រូវមានរឹសប៉ះជីឡើងខៀវមុនគេចា៎តែប្រជាជនក៏អត់យល់ឃើញថាអញ្ចឹងទេក៏អត់ប្រើទ្របបាទទេអញ្ចឹងបើយើងប្រៀបធៀបគ្នាមួយប្រើទ្របបាទមួយអត់ប្រើអាប្រើទ្របបាទនេះគឺខៀវមុនតែខៀវមុនគឺកម្លាំងមុនហើយកម្លាំងជាងហើយបាទថាហ្នឹងឯងដែលយើងប្រើទៅតាមលក្ខណៈបច្ចេកទេសគឺយើងចំណាយដើមទុនតិចតើកាលណាយើងបើសិនជាថាយើងបានផលមកល្មមហ្នឹងក៏យើងចំណាយច្រើនដែរមិនអញ្ចឹងណាចាហើយឥឡូវហ្នឹងខ្ញុំចង់ឲ្យពូវងជួយចិត្តដល់ហើយនេះពូវងអញ្ជើញមកចិត្តខ្ញុំមកឯងស្អូនហ្នឹងហ្នឹងឯងគាត់ទៅលើពូវងមកខ្លាចមែនទេដល់ថាឯងបងឯងជាអ្នកបង្ហាញជូនកសិករហ្នឹងឯងនេះកសិករគំរូឯងប្រចាំភូមិឯងគំរូមកមានពូវងមានពូវឿនមានពូរិតមានពូអីទៀតមើលមើលមានពូអីមានអំពងខ្ញុំអំពុតទៀតអំពងអំពុតហើយទៀតអំពីនចាអំទៀតអំពួយអូមានអីអំបាអំពួយឈ្មោះអំពុតមានតែអំពួយអំពុតអូអំពុតហ្នឹងបាទដ្រូនមួយខ្ញុំអូហេសតាអូសេរីសេរីបងប្អូនគេហ៎រឿនវឿនយ៉ាងទៅហ៎ពងពួយពុតអីចឹងហ៎ដល់ហើយទៀតទៅចុះសរឿនហ្នឹងឯងគេដែរការងាររបស់យើងថ្ងៃនេះយើងចាប់ដើមអនុវត្តណាប៉ិនប៉ិនទៅអនុវត្តលើកដំបូងហ្នឹងណាទៅលើកទី1ចាហើយចង់ជម្រាបសួរអញ្ចឹងដែរឆ្នាំទៅបានប៉ុន្មានកសិករនៅតំបន់ខ្ញុំនៅរដូវវស្សាធ្វើស្រែពឹងផ្អែកទៅលើកត្តាធម្មជាតិដល់តែ 100% ហ៎បាទពេលណាដែលគាត់ធ្វើដីឲ្យបាក់ឲ្យស្អាតបាទអស់ហើយអញ្ចឹងទៅគាត់ប្រើការព្រោះស្រួយព្រោះរងចាំទឹកភ្លៀងបាទព្រោះដីស្ងួតបាទកណ្ដាលដែលគាត់ព្រោះដីស្ងួតគាត់ទៅការប្រើពូជ1គុណនឹង2គុណនឹង10ណាដោយសារគាត់គាត់ប្រើគាត់រងចាំថាស្អែកភ្លៀងខានស្អែកភ្លៀងភ្លៀងមកខ្ញុំអុញមុនស្ងោមួយភ្លៀងមកខ្វាច់ខ្វាច់ទី1អញ្ចឹងអាពេលវេលាវាអស់ពី20ថ្ងៃទៅ30ថ្ងៃរហូតដល់80ថ្ងៃពូជនេះវាអាចរងនឹងកត្តាខូចពាកហើយដំណោះរបស់ហើយត្រឡប់មកវិញបើហេងបានដុះដុះហើយជា 20% ទេ30បាទអញ្ចឹងហើយកសិករនៅបាត់ដំបងខ្ញុំនេះក្រោយពេលដែលយើងធ្វើស្រែប្រមាថណាអ្នកគ្រូហើយវាការកន្លងគឺពួកខ្ញុំយកពូជទៅបាក់ចោលអញ្ចឹងទៅបំដូនបំថាតែព្រៀងមកអស់ទៅមកវាអត់មាននេះតែតែបច្ចុប្បន្ននេះដោយសាររដ្ឋាភិបាលតែបានស្ដារបន្លាយអញ្ចឹងមកចែកជូនមកសហគមន៍ធ្វើតែអត់ចង់ក្រងជាសហគមន៍ហ្នឹងសហគមន៍ណាមានដី2 3ហិកតា5ហិកតា10ហិកតាបូកគ្នាចូលមកក្រុមការដឹកនាំរបស់អាជ្ញាធរនិងសហគមន៍ទឹកមន្ទីរធនធានទឹកនេះចែកគ្នាវល់មកខាងខ្ញុំនេះឲ្យវិញ6ថ្ងៃទៅខាងសំណង់ទី1នោះ6ថ្ងៃអញ្ចឹងចែកគ្នាទៅបូមធ្វើអូយចំណែកនេះពិសេសហ្នឹងលោកបណ្ឌិតអញ្ចឹងបានថាមិញពូពងថាពីដើមឡើយខ្មែរយកណាធ្វើស្រែប្រមាថអញ្ចឹងប្រមាថបាននេះប្រមាថមានតែធ្វើតាមយថាកម្មបាទយកពូយកទុនទៀនទាំងអស់4 5000 5 60000យកទៅបាក់ចោលបណ្ដោយបាទដល់វាអត់ធ្លៀងមកខាតទាំងអស់ហើយខាតពូនឹងហើយមួយហើយរួចខាតអង្គន់ស្ងោទៀតអង្គន់បានដូរបានតាធ្លៀងមកចាបាទធ្លៀងចាហើយដល់ឥឡូវយើងមានប្រព័ន្ធធារាសាស្ត្រដែលរដ្ឋាភិបាលលោកបានយកចិត្តទុកដាក់ព្រោះកត្តាទឹកគឺជាកត្តាសំខាន់សុភាសិតថាម៉េចធ្វើស្រែនឹងទឹកធ្វើស្រែនឹងម៉ែចុះបើអត់ទឹកមានន័យធ្វើស្រែមិនចាព្រោះថាស្រូវដំណុះរបស់វាត្រូវការទឹកហ្នឹងហើយអញ្ចឹងឥឡូវយើងមានទឹកគ្រប់គ្រាន់ហើយយើងនៅខ្វះបច្ចេកទេសហើយឥឡូវបច្ចេកទេសមកដល់ដីនេះមកដល់ភូមិនេះមកដល់នេះមកដល់នេះឥឡូវទឹកក៏មកបច្ចេកទេសក៏មកគ្រូក៏មកអ្នកគ្រូក៏អញ្ជើញមកអញ្ចឹងយើងថាអ្វីទៅជោគជ័យជោគជ័យជោគជ័យចាយើងសូមបានទិន្នផលខ្ពស់ចាក្រុមបើយីការសហការបច្ចេកទេសជាមួយលោកគ្រូចាបាទអូយ
ីហើយដល់ពេលចេះចេះចឹងខ្ញុំមិនហ្នឹងឃើញមុនហ្នឹងកូនកូនមកអើយគេអប់រំកូនចៅគេរយប្រខែបានបត់ហ្មងកូនកូនណាហ្នឹងហើយចាឥឡូវយើងធ្វើខ្សែប្រាំងណាបាទចាមានខ្សែប្រាំងយើងធ្វើប៉ុន្មានហិកតាធ្វើជាលក្ខណៈគ្រួសារហ្នឹងខ្លះចេះធ្វើ4ធ្វើ5ធ្វើ8ធ្វើ9ធ្វើ10មកឆ្លៃតែកាត់ជួលដីពីម្ចាស់ដើមបានចាដីខ្លះក៏យើងជួលដីខ្លះក៏របស់ខ្លួនឯងចឹងទៅតែសម្រាប់ពូវងសម្រាប់ពូវងមែនពូវងខ្ញុំຫນ້າຕູດບາດນະຍັງມີតែប្រហែលជា12 13 17ចុះអូថោ12 13ໂອເຄមិនហត់ថ្មី4សាខ្លួនឯង13អត់ចង់ឆ្លើយអត់ចង់ឆ្លើយមិនបានអត់ចង់ឆ្លើយលេអាចចង់លេអាមិនអីទេជូនពរតែបានច្រើនហ្នឹងប៉ិនចេះលោកបណ្ឌិតតាមពិតបងប្អូនវិជ្ជាកសិករយើងនៅពេលដែលយើងចងក្រងជាសហគមន៍ល្អមែនតើណាលោកអនុភូមិចាពួកឯងកាលណាចងក្រងជាសហគមន៍តម្លៃទីផ្សារក៏ល្អដែរណាបាទថ្ងៃរួមរងគ្នាឥឡូវយើងដាក់ចរចាមកចុះកិច្ចសន្យាណាទីផ្សារត្រូវប៉ុណ្ណេះប៉ុណ្ណេះប៉ុណ្ណេះតំណាងមួយមកតងមួយអញ្ញាតធំបាទចាំមកយើងនេះពួកពុទ្ធហ្នឹងបាទខាងឃុំខាងឃុំក៏រៀបសហគមន៍ស្រោទទួលពេញស្រោបាទបងទទួលណាមួយអញ្ចឹងឲ្យបាយតងចូលមកក្រុមបាយតងចូលមកយូរបាទអមែនទេជាជំហានអញ្ចឹងណាហើយឥឡូវនេះកសិករដែលនៅសត្វតែកសិករខ្លាំងហ្នឹងមែនទេចម្រាញ់អស់ហ្មងពួកដល់ឥឡូវនេះបើយើងធ្វើស្ថិតិទៅចំនួនកសិករធ្លាក់ចុះណាចាអ្នកធ្វើការអីផ្សេងផ្សេងមានច្រើនចំនួនកសិករធ្លាក់ចុះក៏ប៉ុន្តែទិន្នផលអត់ធ្លាក់ចុះទេឲ្យតែយើងចងក្រងជាសាមញ្ញអញ្ចឹងនៅសត្វបកែហ្នឹងហើយអញ្ចឹងថ្ងៃហ្នឹងល្អមែនទេប៉ុន្តែយើងឈរជើងនេះនៅក្នុងស្រុកបណ្ណន់បណ្ណន់ចាអញ្ចឹងនេះខ្ញុំមកឃុំតាក្រៀមចាឃុំតាក្រៀមស្រុកបណ្ណន់ខេត្តបាត់ដំបងភូមិនគាត់ធ្នងអូគាត់ថាកុំភ្លេចភូមិគាត់ខ្ញុំបាទចាអញ្ចឹងជិះក្នុងគណៈនេះខ្ញុំក៏សូមគោរពតាមអរគុណដល់លោកអភិបាលស្រុកបណ្ណន់ក៏ដូចជាលោកមេឃុំតាក្រៀមនិងលោកមេភូមិគាត់ធ្នងមិនអញ្ចឹងទេបងណាចាក៏ដូចជាលោកអនុភូមិផងដែរចាអរគុណច្រើនមែនតើហើយថ្ងៃនេះយើងមានពិធីជួបជុំមួយដ៏ល្អហើយជួបជុំមានប្រយោជន៍ទៀតគឺយើងធ្វើស្រែបង្ហាញជូនដល់បងប្អូនវិជាកសិករយើងនៅក្នុងភូមិអង្គត់ភ្នំចាដែលមានពុពុតជាតំណាងនៅទីនេះស្រាប់ដាក់ជាអាធរដែនដីមិនចឹងពុពុតណាចាអញ្ចឹងលោកបណ្ឌិតមុននឹងយើងធ្វើការងារយើងបន្តលោកបណ្ឌិតមានអ្វីដើម្បីជួយជូនបងប្អូនវិជាកសិករយើងក៏ដូចពិធីជួបជុំថ្ងៃនេះចាសូមគោរពជ័យបាទសូមគោរពបាទបងប្អូនបានឃើញហើយថាអំបញ្ញមិញយើងបានបង្ហាញអំពីរបៀបនៃការធ្វើប្រតិកម្មគ្រាប់ពូជគឺយើងលាយគ្រាប់ពូជជាមួយថ្នាំដើម្បីការពារសត្វល្អិតហើយបន្តមកទៀតយើងបានបង្ហាញអំពីការលាយថ្នាំហុំគ្រាប់គឺថ្នាំការពារស្មៅបាទហើយបន្តមកទៀតយើងបានឃើញអំពីការលាយជីដើម្បីប្រើទ្រាប់បាទបាទអញ្ចឹងអ្វីៗទាំងអស់រួចរាល់អស់ហើយហើយយើងនៅរងចាំតែព្រោះតែម្ដងបន្តិចទៀតបងប្អូននឹងឃើញថាអំពីរបៀបម៉ាស៊ីននេះដំណើរការបែបណាបាទចាហើយអញ្ចឹងឥឡូវនេះបន្តពីលោកបណ្ឌិតទៅលោកអនុភូមិមានអីបន្ថែមទៀតចាំមុននេះយើងធ្វើការងារថ្ងៃហ្នឹងចាសូមក្រុមជើងពូបាទសម្រាប់ខ្ញុំជួសមុខឲ្យប្រជាជននៅភូមិតកុតក្នុងសូមថ្លែងអំណរគុណដល់លោកបណ្ឌិតហើយនិងអរគុណដល់ប៉ុស្តិ៍ទូរទស្សន៍បាយយ័នដែលបានចុះមកជួបនឹងសិភាសនឹងប្រជាជនហើយនឹងដឹកនាំបច្ចេកទេសដោយលោកបណ្ឌិតនេះបាទជួយថ្លែងអំណរគុណជាជ្រៅបាទអរគុណអរគុណបាទអូចាអរគុណខ្ញុំចាអរគុណច្រើនចាអញ្ចឹងយើងសង្ឃឹមថាឆ្នាំនេះយើងនឹងអាចធ្វើស្រែបានច្រើនក្នុងមួយរដូវបាទនេះថាបើយើងនិយាយពីរដូវវស្សាយើងធ្វើតែម្ដងទេក្នុងមួយរដូវមិនអញ្ចឹងណាពូកងណាតែសម្រាប់សូវប្រាំង2រដូវពីរដងក្នុងមួយរដូវមូលហេតុដោយសារយើងមានប្រព័ន្ធធារាសាស្ត្រមានប្រព័ន្ធធារាសាស្ត្រយើងមានទឹកប្រព័ន្ធធារាសាស្ត្រនេះទឹកចែកទេបាទចែកទេនិងសហគមន៍
ចាហ្នឹងការចូលក្រុមសហគមន៍បាទចូលចាអូចឹងយើងដូចថាវាមកសិតទៅណាពាក្យឥឡូវគេថាមកសិតទៅណាតែគេជាកញ្ចប់មកឈុតអូមកឈុតជាកញ្ចប់ហីបើជាកញ្ចប់ហីយើងប្រកាសជាបានជោគជ័យអញ្ចឹងយើងអបអរសាទរទាំងអស់គ្នាចាបាទចា៎នៅពេលនេះលោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីមេត្រីសូមគោរពជើញលោកអ្នកនាងតាមដានទស្សនាបន្តទៀតកម្មវិធីកសិកម្មរបស់ទូរទស្សន៍ BTV នឹងបង្ហាញជូនលោកអ្នកនាងពីសកម្មភាពក្នុងការធ្វើស្រែប្រាំងដែលលក្ខណៈបច្ចេកទេសត្រឹមត្រូវធ្វើការបង្ហាញដោយលោកបណ្ឌិតយុនត្រីចា៎អញ្ចឹងសូមគោរពជើញលោកអ្នកនាងតាមដានទស្សនាបន្តដោយតទៅចា៎សូមគោរពជើញតាអញ្ចឹងបងប្អូនយើងទាំងអស់គ្នាសូមជើញយើងធ្វើការងារបន្តចា៎សូមជើញចា៎តាតាអូនសរឿនអូនចាប់ដើមធ្វើអូនខេមតាអូនតាតាបងប្អូនជាកសិករយើងយើងចូលមកធ្វើការងារធ្វើការទាំងអស់គ្នាឲ្យចុះអ្នកណាគេឡើងបញ្ជាម៉ាស៊ីនសរឿនបងសរឿនណាអូសរឿនអ្នកបញ្ជាម៉ាស៊ីនហ្មងឯងឥឡូវហ្នឹងសរឿនឡើងលើឧបករណ៍ពោះឥឡូវយើងកាន់តែថ្ងៃអូនចាខេតបាត់ដំបងសេដ្ឋកិច្ចបៃតងស្ដុកស្ដំกำลังสร้างจิตทมทอดปลายมกปลายมุดปรึมปรีบนตัวปีลูกเนี้ยก็โดยจีบองพระโอนประจีกาสกอยืงบานเทศนาจีบนตัวบนตัวการเพื่อบอดบังหายโดยลูกบันเด็ดโยนตรีจุมเรียบจูนเปียกพรหนังการเพื่อปีปฏิกรรมกรอบปุ๋ยคือเลียกรอบปุ๋ยจีมวยหนังทน้ำกาปีสัตว์ละเอิญกาเลียทน้ำหมปอดกรอบกาปีสมัยหนังกาเลียจีดำใบตรอบบานជាបន្តឈានដល់ការអនុវត្តវិញម្ដងដូច្នេះនាពេលនេះលោកយ៉នសរឿននិងលោកញឹបឃីមដែលជាមន្ត្រីគម្រោងលោកជាអ្នកធ្វើបង្ហាញជូនដល់បងប្អូនប្រជាកសិករយើងដោយផ្ទាល់តែម្ដងហើយចំពោះម៉ាស៊ីននេះទៀតសោតវាមានតួនាទី2យ៉ាងគឺព្រោះគ្រាប់ពូជនិងបាញ់ថ្នាំហុំគ្រាប់ការពារស្មៅហើយចំពោះការបាជីគឺយើងនៅធ្វើដោយដៃនៅឡើយទេនយោបាយឆ្នាំឆ្នាំរែដល់ប្រំដែនដាច់ដាច់ហ៊ុនសែនសាងដែនសន្តិភាពអភិវឌ្ឍឥឡូវនេះការងារធ្វើស្រែបង្ហាញនៅក្នុងភូមិដង្កត់ធ្នង់នៅមិនទាន់រួចរាល់អ្នកព្រោះចេះតែព្រោះបណ្ដាឯអ្នកជួរាស់ដីដែលនៅសល់ក៏ចេះតែធ្វើតទៅទៀតឆ្លៀតក្នុងគណៈពេលនេះដោយហេតុថាមានវត្តមានលោកជឹមតារារដ្ឋជាមន្ត្រីនៃមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តបាត់ដំបងចូលរួមដែរដូច្នេះក្រុមការងារយើងក៏សូមអនុញ្ញាតសំណេះសំណាលជាមួយលោកពាក់ព័ន្ធនឹងការងារថ្ងៃនេះផងដែរសកម្មភាពនិងខ្លឹមសារមានដូចតទៅជាទេមត្រៃម្បាញ់មិញលោកអ្នកបានឃើញសកម្មភាពបងប្អូនប្រជាពលរដ្ឋយើងលោកអ្នកបានព្រោះស្រូវដោយប្រើម៉ាស៊ីនពាក់កណ្ដាលស្វ័យប្រវត្តិឃើញថាសកម្មភាពហ្នឹងល្អមែនទែនហើយឥឡូវហ្នឹងស្រែរបស់គាត់ក៏ស្រែខ្លះនៅធ្វើដីជាបន្តបន្ទាប់ស្រែខ្លះក៏ព្រោះអញ្ចឹងទៅអញ្ចឹងនៅពេលនេះដល់ហេតុថាយើងឆ្លៀតពេលវេលាហ្នឹងដកឃ្លាមកខាងនេះបន្តិចហើយថ្ងៃនេះក៏មានការចូលរួមដោយលោកតារារដ្ឋលោកតំណាងឲ្យមន្ត្រីកសិកម្មស្រុក
បណ្ណន់ខេត្តបាត់ដំបងចាអរគុណលោកមែនតើបានចូលរួមនៅក្នុងគម្រោងនេះជាមួយនឹងលោកបណ្ឌិតចាចាអញ្ចឹងយើងឃើញថាការងាររបស់យើងបង្ហាញជូនពីមួយវគ្គទៅមួយវគ្គមានការតំណាក់តំណងគ្នាល្អអញ្ចឹងហើយដូចជាប្រមុខរាជរដ្ឋាភិបាលលោកបានលើកឡើងថាប្រសិនបើគ្មានការចូលរួមការងារនឹងមិនអាចបានជោគជ័យទេមិនអញ្ចឹងណាលោកចាអញ្ចឹងឥឡូវនេះយើងគួរតែជួបជាមួយនឹងលោកចិនតារារដ្ឋទីសិនណាបាទបាទ